្វាងចៅក្វាងចៅគឺជាតំបន់គមនាគមន៍មួយដ៏សំខាន់នៅភាគខាងត្បូងនៃប្រទេសចិនជាទីក្រុងប្រវត្តិសាស្ត្រវប្បធម៌និងជាមជ្ឈមណ្ឌលសេដ្ឋកិច្ចដ៏សំខាន់មួយនៃប្រទេសចិនក្វាងចៅក៏មានឈ្មោះផ្សេងមួយទៀតដែរគឺហៅថាទីក្រុងផ្កាអនុយឡើងដល់លើទីក្រុងរបស់